េមកមកតាមផ្លូវមិញតែក្មេងទេមកអាត្មាមិញកំពុងមានវិបត្តិស្នេហាយុវជនម្នាក់នៅកូរ៉េណាមានវិបត្តិស្នេហាហើយមកឲ្យអាត្មាជួយដោះណាហើយស្រឡាញ់គ្នាប្រហែលមួយឆ្នាំឃើញទេអឺពាក្យអឺឥណ្ឌាមួយគេនិយាយថា love and death always comes without invitation សេចក្តីស្នេហាហើយនិងសេចក្តីស្លាប់នឹងវាមកមិនបាញ់អញ្ជើញទេនៅពេលដែលស្រឡាញ់អីងប់យើងទៅបន្ទោសថាហើយមិនក៏ងប់ដល់ម្លឹងថាគ្នាមិនមែនចង់បកកើតទេវាត្រូវកើតបកាច់ប្រកិនអញ្ចឹងតែមកពុះមុននឹងតែមួយខែវាមានតនកើតណាក្តីស្រឡាញ់ហ្នឹងក៏មិនមែនចង់បកកើតវាដែរបុណ្យធម៌ទាំងឡាយវាកើតពីហេតុកើតពីបច្ច័យសេចក្តីស្រឡាញ់ក៏កើតពីហេតុពីរយ៉ាងដែរអ្នកខ្លះអត់ដែលជួបគ្នាខណៈឃើញមុខគ្នាមើលមុខគ្នាតែម្លេះហ្នឹងហាក់ដូចជាអន្ទងព្រលឹងបាត់ហើយអាហ្នឹងនៅក្នុងធម៌ហៅថាពុកពេសន្និវាសេណមានន័យថាធ្លាប់ហៅថាគូព្រេងពីព្រេងមកធ្លាប់រស់នៅជាមួយគ្នាអីអីទៅជួបញាតិញោមដែរអញ្ចឹងអ្នកខ្លះអត់ដែរជួបប៉ុន្តែឃើញដូចចូលចិត្តតែហ្មងប៉ុន្តែអ្នកខ្លះអត់ដែរជួបឃើញដូចអត់ចូលចិត្តតែហ្មងមានអញ្ចឹងណាហើយសេចក្តីស្រឡាញ់មួយយ៉ាងទៀតឃើញដំបងសាមញ្ញធម្មតាប៉ុន្តែចេះតែធ្វើប្រយោជន៍ដល់គ្នាជួនកាលគេចំអន់ចុះឡើងចុះឡើងចុះឡើងយូរយូរមនុស្សចេះតែគិតត្រេះរីទៅវាកើតស្រឡាញ់នឹងចឹងអនត្តាធម៌យើងប្រែឲ្យងាយស្ដាប់មកថាមិននៅក្នុងអំណាចរបស់យើងណាចឹងបានបញ្ញាដែលត្រូវចម្រើនត្រូវទទួលស្គាល់ការពិតណាថាវាមិនចង់ឯងអ្វីដែលកន្លងមកហើយនឹងវាមិនចង់ឯងអ្វីដែលកំពុងប្រកបហ្នឹងក៏អញ្ចឹងឯងដែរចង់ដូរលទ្ធផលវាទល់តែដូរហេតុរបស់វាដូរហេតុរបស់វាអឺអ្នកដែលមានស្មារតីដូចមហាបាលហ្នឹងចឹងថាប្អូនវល់ថាចាំចាស់ចាំស្ដាប់ធម៌ចាំចាស់ចាំពិចារណាធម៌ចាំចាស់ចាំបដិបត្តិធម៌ប៉ុន្តែអ្នកដែលយល់គាត់យល់ច្បាស់ពេលហ្នឹងគាត់នៅកម្លាំងឯងគាត់ចេះគិតថាកាលណាចាស់អវយវៈរបស់មនុស្សចាស់មិនស្ដាប់បង្គាប់ទេកុំថាឡើយដល់ទៅប្រាជ្ញាស្មារតីសំបីតរូបរាងកាយនេះជាងកាលយើងចង់ឈានទៅណេះវាទៅទីទៅនោះពេលហ្នឹងលែងរវេះហ្នឹងហើយចឹងបានម៉ែចេះតែសំដែងធัวជាមួយក្មេងៗហើយដូចជាអ្នកនៅអាតឡេតហ្នឹងពេលប្តីគាត់ស្លាប់ទៅអីចឹងគាត់ដូចថាក្នុងលោកនេះវាអស់ទីពឹងអីចឹងណាទំយុគមិញហ្នឹងគាត់និមន្តទៅបុណ្យស្វាមីគាត់ទៀតខែ2នេះគាត់ថាគុំតាបានធัวហ្នឹងគាត់មិនដឹងថាត្រូវឈួរឡើងវិញមិនទេហ្នឹងហើយហ្នឹងគាត់មិនដឹងថាត្រូវឈួរឡើងវិញមិនទេឥឡូវនេះទើបគាត់យល់ដោយខ្លួនឯងថាគំនិតពីមុនដែលគាត់គិតថាចាស់ចាំស្ដាប់ធម៌នោះណាទើបគាត់យល់ថាគំនិតហ្នឹងអត់ត្រូវណាកាលដែលមុនស្វាមីគាត់ស្លាប់ទៅគាត់គិតតែអញ្ចឹងចាស់ចាំស្ដាប់
ចាស់ចាំស្ដាប់សួរថាចាស់ចាំស្ដាប់នឹងយើងស្ដាប់យកទៅធ្វើអីពេលចាស់នឹងស្ដាប់យកទៅធ្វើអីព្រោះយកទៅគិតក៏វាលែងលឿនយកទៅពិចារណាក៏វាលែងលឿនស្ដាប់ឲ្យមុខភ្លេចឲ្យក្រោយណាហើយដែលយើងថាស្ដាប់ធួស្ដាប់ធួនឹងវាខ្ពស់ហ่ะធាតុពិតអ្វីដែលព្រះសម្មាសម្ពុទ្ធសំដែងមកនឹងគឺវិធីដោះស្រាយបញ្ហាបើយើងនិយាយឲ្យចំគឺវិធីដោះស្រាយបញ្ហាព្រោះមនុស្សយើងកើតមកមានវិណាថាអត់បញ្ហាទេហើយបញ្ហាធំបំផុតគឺនៅផ្លូវចិត្តនឹងឯងនឹងញាតិញោមទាំងអស់ញឹមញឹមដាក់ថ្មមិនថាអត់បញ្ហាទេមែនទេនឹងកណ្ណាខ្ជិលនិយាយនឹងហ្នឹងហើយអត់មានថាបញ្ហាទេគឺត្រូវតែមានមិនបញ្ហាហ្នឹងតិចឬច្រើនសង្កត់ចិត្តយើងបានខ្លាំងឬអត់ជួនកាលមានអាស្រ័យលើបញ្ហាទាំងស្រុងអាស្រ័យលើវិធីសាស្ត្រដែលយើងគិតគិតថាវាឲ្យជាបញ្ហាធំធំគិតថាវាតិចតិចគិតថាអត់គឺអត់គឺដោយសាររឿងចិត្តនឹងទាំងអស់អញ្ចឹងបានវិធីដែលយើងអាចស្ដាប់ហើយយកមកគិតយកមកពិចារណាក្នុងជីវិតបានញាតិញោមគិតមើលក្មេងគិតលឿនជាងមែនទេណាក្មេងគិតលឿនជាងហើយយកមកពិចារណាឲ្យវាថ្នាក់ទៅនៅក្នុងជីវិតទៅអញ្ចឹងបានការបដិបត្តិតាមមាគាធនចាស់ទៅក៏អត់វិញដែរអត់ងាយភ្លេចទេការងារយើងមានពេលរីថាយផ្នែកកម្លាំងកាយប៉ុន្តែផ្លូវចិត្តនេះមិនអាចរីថាយបានទេញាតិញោមយើងប្រៀបធៀបអ្នកដែលធ្វើការរហូតដល់ចាស់ហើយអ្នកដែលអត់ធ្វើការខុសគ្នាអាត្មាចាណាមើចាស់ចាស់តែក៏អត់សូវធ្វើការអីគាត់ឆាប់ងើបពូលែងហាត់ខួរក្បាលលែងហាត់វិធីគិតហើយដល់ចាស់ដែលគាត់ធ្វើការប៉ិនកុំឲ្យវាហួសឲ្យវាទៅជាទម្លាប់ធ្វើការពាក្យថាធ្វើការហ្នឹងធ្វើការដើម្បីប្រាក់ខែក៏ដោយយើងវឹកហាត់ស្ដាប់ធัวឬក៏អានសៀវភៅអីក៏ដោយឲ្យជាទម្លាប់អញ្ចឹងអាទាំងខួរក្បាលទាំងចិត្តរបស់យើងវានៅដូចអារាងកាយយើងនៅ exercise អញ្ចឹងមើលដូចលោកតាមដិតកុលផេងមកគាត់83ឆ្នាំនេះគាត់នៅជានាយកសាលាការងារគាត់ពី30ឆ្នាំមុនធ្វើច្រើនប៉ុណ្ណារហងៃនៅធ្វើប៉ុណ្ណឹងដែរអានសភុប្រហែលម៉ោងពិនិត្យការងារសិស្សប្រហែលម៉ោងហើយគាត់បង្រៀននៅតែបរៀនតដែរខ្សោយទៅកម្លាំងឯងប៉ុន្តែនឹងនៅតែធ្វើការទៅមុខអញ្ចឹងដោយសារអីដោយតែកម្លាំងកាយយើងទៅតែនៅហាត់ប្រានវានៅតែខ្លាំងអញ្ចឹងម៉ាសលសាច់ដុំនឹងវានៅតែទៅមុខហើយអត់ហាត់ប្រានដេកបន្តិចងាប់ហើយបន្តិចស្លាប់ហើយកូលេស្តេរ៉ុលវាឡើងចឹងមែនដុកទ័រអីខ្មែរយើងដុកទ័រអីដូចសំសុខាឯមួយទៀតហ្នឹងចំនួនសុភីជាវលៈ3ហ្នឹងខ្មែរយើងហ្នឹងហើយដឹងឈ្មោះអីទេចឹងទៅគាត់បយលចាស់គាត់ថាធ្វើអីខ្លះទៅបែបចាស់ដែលគាត់ទៅពិនិត្យសុខភាពហ្នឹងគាត់ថាធ្វើអីខ្លះទៅកុំគិតថានៅស្រួលហ្នឹងអាយុវែងណាស់ស្រួលពេកឆាប់ងាប់ឯងពូកាន់ណាអត់មានចលនាអត់មានស្អីសោះ
វាខ្សោយហើយអាជាតិខ្លាញ់អីហ្នឹងក៏វាឡើងជាតិពុលក៏វានៅពេញខ្លួនហ្នឹងក៏គាំងហិចឆាប់កោងឆាប់អីអីអញ្ចឹងផ្លូវចិត្តរបស់យើងដូចគ្នាកាលណាយើងឲ្យវាត្រាច់ទៅតែតាមដំណើរវាពេកវាគិតរឿងច្រើនល្វើល្វេគិតទៅនេះបន្តិចទៅគិតទៅនោះបន្តិចទៅហើយខ្មែរសង្កេតមើលទៀតខ្មែរយើងចូលចិត្តនិយាយដើមគ្នាដោយសារអីតែនៅក្នុងសង្គមចាស់ចាស់ដែលក៏អត់សូវមានការងារទេអ្នករវល់ការងារគេអត់សូវមានពេលនិយាយដើមគ្នាហ្មងឯងហើយញ៉ាំខ្ញុំពេលរវល់ធ្វើការមាននិយាយដើមគេអត់សូវទេមែនទេអត់មានពេលបងនោះហ្នឹងអាហើយដល់ពេលតនេពេកអង្គុយមើលមុខនេះអេះអស់អេះហ្នឹងធ្វើអីមានតែនិយាយរឿងអត់ប្រយោជន៍ហ្នឹងចឹងចឹងបានយើងស្ដាប់ប៉ុន្តែឲ្យមានការងារជាប្រចាំអានសភើខ្លះជាអាហារគួរក្បាលនឹងធ្វើម៉េចឲ្យវាទៅជាប្រចាំបានពួកអាចិតនឹងវាមានយើងហៅថាជាសាច់ដុំមួយដែរយើងធ្រេនវាទៅណាខ្លាំងវាទៅនឹងហើយពួកដូចយើងរៀនអញ្ចឹងចាំវាមិននៅជាប់រាងកាយនេះវានៅក្នុងចិត្តរបស់យើងតាយើងមាន skill អីភាសាសាមញ្ញហៅថានៅក្នុងខួរក្បាលរបស់យើងនឹងបន្តិចពិតវានៅក្នុងការចងចាំសញ្ញារបស់យើងនិងបញ្ញាញាណរបស់យើងបើយើងរៀនភាសាចិននោះវាថ្នាក់ទៅរឿងចិនអញ្ចឹងណាមិញស្ដាប់ស្មានមានស្ដាប់យល់ណាស្ដាប់បានតែអត់យល់ចិននិយាយគ្នាណានិយាយភាសាចិនអីចឹងទៅគ្រាន់តែឮប៉ុន្តែអត់ដឹងថាម៉េចឯងព្រោះស្មានអត់បានហាត់អដេញសាច់ដុំក្បាលស្មាននឹងឲ្យទៅគិតភាសាចិនផងតែចឹងវាអត់ដឹងទេអញ្ចឹងយើងហាត់រឿងអីវាទៅរឿងហ្នឹងអញ្ចឹងប៉ុន្តែកុំទុកឲ្យវាតនេពេលកាន់តែចាស់ទៅរីថាយក៏ដោយត្រូវមានអីមួយជាការងារប្រចាំជីវិតអានសភៅក្តីអីក្តីហ្នឹងគឺថាត្រូវតែមានអញ្ចឹងបានមិនងាយងវែងពួកញាតិញោមក៏ទៅជួបថ្មាអីក៏ថ្វាយអង្គុំឲ្យហូចាស់ទៅសុំកុំឲ្យតែងវែងមែនទេណាសុំកុំឲ្យតែងវែងវិធីមិនឲ្យងវែងទល់តែចម្រើនសតិណាហើយត្រូវមានស្អីមួយជាគោលចាំបាច់មួយទៅជាសកម្មភាពរាល់ថ្ងៃធ្វើម៉េចឲ្យចិត្តនឹងវាធ្វើការទៅតាមការកម្មងរបស់យើងតែយើងអត់មានគោលអីច្បាស់លាស់ធ្វើតាមអំណាចវាយូរយូរទៅវាវល់វេរដល់ពេលចាស់មែនទែន control ខ្លួនឯងឡើងបាននិយាយឲ្យឡើងដឹងមកជួនកាលទៅជេរទៅជួនកាលទៅល្អូទៅអត់ដឹងហ្នឹងនឹងចឹងអាត្មាលើកមកនិយាយនេះគឺថាទស្សនៈទូទៅនៅក្នុងសង្គមយើងគឺថាយើងចេះតែគិតថាធម៌ដែលព្រះសម្មាសម្ពុទ្ធសម្ដែងមកហ្នឹងអត់មានជារឿងអីឆ្ងាយពីជីវិតរបស់យើងទេប៉ុន្តែដោយសាររយៈកាលកន្លងមកយើងធ្វើតាមតែទម្លាប់ឧទាហរណ៍ថាបុណ្យទានយើងចេះធ្វើប៉ុន្តែយើងមិនដែលធ្វើសម្រាប់ជីវិតបច្ចុប្បន្នហ្នឹងឯងភាគច្រើនយើងស្ដាប់ការអោយពួរមើលការជាតិណាណាឃើញទេការជាតិណាណាដូចរងលោចមែនតើរងលោចឯង
រឿងជាតិមុខកាន់តែយើងគិតថាឆ្នាំក្រោយហ្នឹងក៏យូរពេកមើលតែដោយរឿងវិបត្តិស្នេហានេះពេលផ្ដើមស្រឡាញ់គ្នាហ្នឹងអាចថាប្រាថ្នាដល់ជាតិក្រោយជួបគ្នាទៀតប៉ិនជួនកាលមួយឆ្នាំបែកបាក់ឆ្នាំក្រោយ something happen we don't know ហើយលឺលឺមិញចឹងភ្លេចគ្នាបានតាមស្លាប់ហើយប្រាថ្នាជួបគ្នាជាតិក្រោយហ្នឹងមុខមិនជាតិក្រោយខ្លួនយើងខ្លួនឯងនឹងមុខមិនហើយម្នាក់ទៀតនឹងមុខល្មិចវិញលងលោចពេកយើងធ្វើបន់រាល់ថ្ងៃធ្វើបន់បែបអន្លង់អន្លោចបែបអណ្ដែតដងវាអត់ប្រកបនិយមពុទ្ធសំដែងធម៌ប្រកបនិយមបង្រៀនឲ្យយើងដោះខាត់សម្អាតចិត្តហ្នឹងគឺដើម្បីប្រឈមនឹងបញ្ហាបច្ចុប្បន្នហ្នឹងចឹងឧទាហរណ៍ដូចពេលនិយាយពីអ្នកឈឺអីចឹងដែលមានចំពោះយកយើងក្តីឬក៏មិនមានក្តីហ្នឹងឈឺហ្នឹងអាចមានគ្រប់ពេលវេលាមកដល់ខ្លួនយើងឬក៏ដល់ញាតិជាទីស្រឡាញ់របស់យើងសិតតែរឿងយើងកំណត់អត់បានថ្ងៃស្អែកស្អីកើតឡើងយើងអត់ដឹងតែជារឿងដែលយើងក៏បីដឹងជានិច្ចនៅក្នុងជីវិតថាស្អីក៏អាចកើតឡើងបានដែរចេញទៅវិញរឿងអីកើតឡើងក៏អាចកើតឡើងបានដែរប៉ុន្តែទោះជាស្អីកើតឡើងវាកើតឡើងសមតាមហេតុរបស់វាអត់មានថាមិនសមទេទេដូចថាអញ្ជួយដីទៅស្លាប់អស់100 200អ្នកចឹងយើងជឿថាមិនគួរឯងមិនគួរអីវាកើតបាត់ហើយអត់មានថាអត់គួរផងប៉ិនយើងស្ទាបចិត្តយើងមើលមួយយើងព្រមថាគួរតែយើងឈឺចិត្តខ្លាំងអត់ហើយមួយទៀតថាមិនគួរមួយណាដែលនាំឲ្យយើងឈឺចិត្តបើយើងព្រមថាគួរតែអញ្ចឹងចិត្តយើងឈឺអត់អត់ទេតែបើវាយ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 មិនបានអញ្ចឹងឈឺហ្នឹងហើយឈឺហ្នឹងណាវាយើងអត់ព្រមហ្នឹងហើយពីតរឿងនឹងវាសំតាមហេតុអញ្ចឹងគ្រប់ហេតុបានវាកើតឡើងទីហោដូចជារឿងអ្នកដែលធ្លាប់កើតទុកច្រើនច្រើនដោយនាងបដាចាឬក៏ស្អីស្អីដែលមានតាមប្រវត្តិហ្នឹងញាតិញោមខ្លះគាត់ស្ដាប់ទៅគាត់សម្រក់ទឹកភ្នែកតាមតែគិតថាអានឹងវាជារឿងរបស់នាងអញ្ចឹងទៅញញឹមត្រូវដឹងថារឿងទាំងអស់ដែលព្រះអង្គសម្ដែងមកឲ្យព្រះអរហន្តជាសម្ដែងតទុកឲ្យយើងស្ដាប់ហ្នឹងវាទល់តែមានប្រយោជន៍សម្រាប់ក្នុងជីវិតរបស់យើងចាំយើងស្ដាប់តែបើវាអត់មានប្រយោជន៍សម្រាប់យើងទេមិនបាច់ស្ដាប់ក៏បានដែរព្រោះមនុស្សម្នាក់មានរឿងរំអស់ហើយញាតិញោមណាក៏មានខ្សែរឿងជីវិតដែរមែនទេមែនមានរឿងតែមនុស្សសម័យព្រះទេជាងកាលយើងនឹងខំស្ដាប់តែប្រវត្តិមួយមួយរបស់ខ្លាំងតាមសួរអាត្មាអូជាជក់ឈ្មោះអីអូនាងអាមិត្តិតាឈ្មោះអី
យើងដឹងត្រឹមតែព្រះអង្គសំដែងមកបើព្រះអង្គឲ្យសំដែងយើងមិនដឹងមែនទេព្រោះមនុស្សស្លាប់បាត់ហើយយើងមនុស្សម្នាក់មានខ្សែរឿងជីវិតមួយអញ្ចឹងរឿងមនុស្សសម័យព្រះមិនបាច់ស្ដាប់ឲ្យគ្រប់រឿងទេច្រើនណាស់រឿងហើយរឿងរបស់មនុស្សម្នាក់ហ្នឹងมันអាចយកមកអាប់ឡាយត្រូវគ្រប់មនុស្សទេឧទាហរណ៍ថាមនុស្សណាមួយនៅក្នុងសម័យនោះគេធ្វើអញ្ចឹងចេះចេះគេបានរីកចម្រើនឧទាហរណ៍ថាសវណ្ណសាមសវណ្ណសាមត្រូវកបិលយៈបាញ់ហើយក្នុងធម៌កន្លែងហ្នឹងបញ្ជាក់ថាសូម្បីតែហេតុការត្រូវអស់ជីវិតក៏អាចរស់ឡើងវិញបានវាជារឿងរបស់អ្នកនោះឯងហើយយើងទៅធ្វើចឹងដែរឲ្យគេដាក់មកភោងឲ្យរស់មកវិញមិនថារឿងរបស់មនុស្សវាមានករណីពិសេសណាដូចសវណ្ណសាមហ្នឹងបាញ់វាមិនមែនចំកន្លែងស្លាប់ទេវាគ្រាន់តែសន្លប់អញ្ចឹងណាព្រួយហ្នឹងមិនមែនដល់ថ្នាក់ផ្ដាច់ជីវិតទេគ្រាន់តែសន្លប់អញ្ចឹងទៅហើយដោយសារមានទេវតាផងអីផងជួយថែរក្សាផងក៏ដឹងខ្លួនមកវិញមកហើយយើងយល់ថា concept នេះគឺដាក់ថាឲ្យតែដឹងគុណទោះបីត្រូវគេបាញ់ត្រូវគេប្រហារក៏មិនស្លាប់មែនទេយើងមកដាក់គ្រប់មនុស្សអត់បានទេរឿងរបស់មនុស្សម្នាក់វាជារឿងអស្ចារ្យរបស់មនុស្សម្នាក់ហ្នឹងហើយប៉ុន្តែក្រណយោទូទៅបានថាកាលណាមានកតញ្ញុតាធម៌នៅក្នុងចិត្តវាមិនជាយត់ទេតែងទៅដល់នៅសេចក្តីចម្រើនអញ្ចឹងយើងត្រូវហោះផលទៀតថាតើបុគ្គលកតញ្ញុនឹងមិនក៏បានសេចក្តីចម្រើនមិនក៏មិនវិនិច្ឆ័យយើងគិតទៅតាមអានិសងហ្នឹងឧទាហរណ៍ថាបងថាកតញ្ញុតាបុគ្គលអ្នកដែលនឹករលឹកគុណអ្នកដតីមានគុណមេត្តាបិតាគុណគ្រូអាចារ្យអីជាដើមហ្នឹងតែញ៉ាំងប្រយោជន៍3ប្រការហ្នឹងឲ្យសម្រេចបានវាជាហេតុឲ្យសម្រេចប្រយោជន៍3ប្រការប្រយោជន៍ទី1គឺប្រយោជន៍រស់នៅក្នុងសង្គមចេះរស់ស៊ីចេះត្រាស់ថែរក្សាទ្រព្យសម្បត្តិមានន័យថាអាចរស់ក្នុងសង្គមបានដូចគេហើយក៏អាចជាមនុស្សមានសទ្ធាល្អហើយនឹងអាចញ៉ាំងបរមត្ថប្រយោជន៍ឲ្យបានសម្រេចទៀតអញ្ចឹងពាក្យថាកតញ្ញូមិនមែនតែកតញ្ញូចំពោះមេដាបិតាទេរាល់សេចក្តីល្អរបស់អ្នកណាក៏ដោយវាមានហេតុនៅក្នុងនឹងមិនគាត់ថាកតញ្ញូតែមួយរឿងស្រាប់តែបានគ្រប់រឿងអត់ទេព្រះអង្គប្រើតែពាក្យកតញ្ញូអញ្ចឹងពាក្យថាកតញ្ញូមួយម៉ាត់មិនសំដៅទៅចំពោះម្ដាយឬក៏បងប៉ុណ្ណោះទេអញ្ចឹងបានព្រះអង្គចែកជា2បុព្វការីជននិងកតញ្ញូកតវេទីមានន័យថាអ្នកណាក៏ដោយឲ្យទៅធ្វើល្អចំពោះយើងនឹងយើងអាចនឹករលឹកបានទាំងអស់ជាកតញ្ញូជាគ្រូដែលផ្ដល់មេរៀនល្អល្អដល់យើងដល់មេរៀនល្អល្អដល់យើងយើងប្រតិបត្តិទៅបានសេចក្តីសុខក៏ជាបុគ្គលដែលយើងក៏បីនឹកនឹកនឹងមិនមែននឹកថាត្រូវធ្វើម៉េចចំពោះគាត់តែម្យ៉ាងប៉ុណ្ណោះទេព្រោះជើងកាលអ្នកដែលមានគុណចំពោះយើងនោះគាត់ស្លាប់បាត់ទៅហើយមិនបដោតថាទល់តែឲ្យបាយគាត់ទល់តែឲ្យអីប៉ុណ្ណឹងអានឹងជាកិច្ចដែលគួរធ្វើប៉ុន្តែចុះបើគាត់ស្លាប់បាត់យើងនៅដឹងបានអត់ពាក្យថាដឹងរួមជាមួយនឹងការរលឹកនៅសេចក្តីល្អទាំងអស់នោះដូចជាដឹងគុណគ្រូចឹងគ្រូស្លាប់ស្លាប់ទៅប៉ុន្តែនៅចងចាំការបង្រៀនរបស់គ្រូថានេះជាផ្លូវនាំទៅរកសេចក្តីសុខនេះជាផ្លូវនាំទៅរក
សេចក្តីទុក្ខជាដើមហើយយកពាក្យទាំងអស់ហ្នឹងយកមកពិចារណាការធ្វើប៉ុណ្្នឹងក៏ឈ្មោះថាជាកតញ្ញកតញ្ញូជាកតវេទីដ៏ល្អអញ្ចឹងបានព្រះអង្គផ្ដាំអានន្ទថានៅពេលដែលគេបូជាដោយផ្កាដោយគ្រឿងសក្ការៈដោយស្អីស្អីច្រើនក៏គ្រឹកក្កែងហ្នឹងព្រះអង្គថារឿងប៉ុណ្្នេះមិនឈ្មោះថាបូជាតថាគតទេលុះតែអ្នកទាំងអស់គ្នានឹងសិក្សានៅអ្វីដែលព្រះអង្គសំដែងដែលបញ្យលខំបញ្យលអស់45ឆ្នាំមកហ្នឹងសិក្សាដោយល្អឲ្យយល់ហើយបដិបត្តិដោយការគោរពកោតក្រែងនោះទៅជាការបូជាតថាគតមែនមែនជាការដឹងគុណមែនមែនដឹងគុណមែនមែនគឺតំណឹងតមកអអ្នកដឹងគុណឈ្មោះថារមែងជាទីស្រឡាញ់នៃទេវតានិងមនុស្សទាំងឡាយជនអ្នកមានគុណរបស់យើងពិតប្រាកដមានដែលបង្រៀនយើងឲ្យល្អអាក្រក់ណាយាយពីម្ដាយឪពុកយើងក៏មិននិយាយភាកខ្លះដែលថាចិញ្ចឹមកូនដើម្បីដូចលក់កូនឯណាយើងនិយាយទូទៅគាត់មិនចង់ឲ្យតែកូនល្អមែនទេម៉ែឪគេមិនចង់ឲ្យតែកូនល្អនឹងកាន់តែវិធីសាស្ត្រក្នុងការដឹកនាំខុសគ្នាតិចតួចដល់តែកូនគ្រប់បដិបត្តិតាមអ្វីដែលជាបណ្ដាមកពុកម្ដាយនឹងទៅវាបានសេចក្តីចម្រើនមែនហើយចម្រើននឹងវាមិនមែនម៉ែឪអ្នកឲ្យពូទេគឺខ្លួនយើងដែលអនុវត្តតាមឧទាហរណ៍ថាបើកូនបើកឡានឆ្ងាយម៉ែឪផ្ដាំថាម៉េចកូនប្រយ័ត្នប្រយ័ត្នណាកូនកុំបើកលឿនពេកម៉ែណាដែលទៅប្រាប់កូនថាកូនឯងបើកទៅបើថាឃើញស្រីស្រីបង្ហោះតែមកទៅណាកូនមានណាទៅថាចឹងអញ្ចឹងមនុស្សដែលដឹងគុណមាតាបិតានឹងមិនមែនត្រឹមតែតើប្រតិបត្តិជាមួយគាត់យ៉ាងម៉េចទេខ្ញុំបីថាអវាទរបស់គាត់ពាក្យសម្ដីរបស់គាត់នៅនឹងខ្លួនយើងនឹងឯងឈ្មោះថាជាការដឹងគុណអញ្ចឹងហើយបានជាកូនដែលមានកតញ្ញូតានឹងដល់លើសេចក្តីចម្រើនមានសតិចេញធ្វើអីអីតែងតែនឹកឃើញម៉ែឪហ្នឹងធ្វើអ្វីអ្វីតែងតែគិតថាអំពើរបស់អញនេះវាមិនមែនផ្ដាច់មុខតែអញទេវាពាក់ព័ន្ធជាមួយនឹងម៉ៅម៉ែទៀតអញ្ចឹងទោះបីពេលខ្លះចិត្តចង់ខលចិត្តចង់ខូចអីយ៉ាងម៉េចក៏គិតដល់កិត្តិយសគ្រួសារឃើញទេកតញ្ញូតានោះមានន័យទលំទលាយជាងគ្រាន់តែថាខែភ្ជុំទៅថ្វាយអង្គមម៉ែអើអានឹងកតញ្ញូយូយូទៅធ្វើបុណ្យឲ្យម៉ែអើកតញ្ញូម្ដងជាកតញ្ញូអានឹងយើងបកកម្មវិធីទេកតញ្ញូពិតប្រាកដវានៅក្នុងនេះទេនៅចិត្តនៅឆ្ងាយយ៉ាងម៉េចពាក្យសម្ដីឪពុកម្ដាយគ្រូបាទជាល្អល្អនៅជាមួយខ្លួនជានិច្ចអញ្ចឹងហើយបានជាកតញ្ញូតាធម៌បុគ្គលកតញ្ញូតាកតវេទីបុគ្គលនឹងដល់នៅសេចក្តីចម្រើនពីព្រោះអីអវត្តល្អល្អវានៅក្នុងចិត្តជានិច្ចដូចពេលអាត្មាចេញទៅរៀនអញ្ចឹងញោមប្រុសគាត់និយាយច្រើនអញ្ចឹងទៅហើយគាត់ផ្ដាំទៅចុងក្រោយគាត់ថាពីមុននៅចិត្តញោមមិនញោមឃើញបើលើទៅឆ្ងាយហើយកាលនោះមានទូរស័ព្ទណាតាក់ទងគ្នាអត់មានបញ្ញោមគ្រាន់តែផ្ដាំប៉ុណ្ណេះទេគ្រាន់ផ្ដាំថាកុំឲ្យក្រណលាញោមទៅរៀនឲ្យតែបាត់ពីផ្ទះហើយថាទៅរៀនដែរអានតែញោមមើលមិនឃើញអញ្ចឹងបានផ្លាចេញទៅរៀនពេលវាកងឲ្យអត់ចង់ទៅផ្ទះចង់ទៅរៀនឲ្យបានស្អីយកទៅបរហាញោមវិញណាហ្នឹងហើយគាត់ហាមមិនឲ្យជក់បរិយមិនឲ្យជក់អីណានៅនេះអត់ជក់មែនប៉ុន្តែទៅឆ្ងាយប្រយ័ត្នលួចជក់ដូច្នេះទៅវត្តហ្នឹងទៅកំពង់ឆ្នាំងគេប្រគេនបរិយរាល់ថ្ងៃ
អាកន្លែងអូមអោជក់ណាគេប្រកេនរាល់ថ្ងៃណាឆានព្រឹកគេប្រកេនទីដើមឆានត្រង់គេប្រកេនទីដើមប៉ិនថ្មយកមកគួទុករហូតមិនអត់អោយណាគេអាស្មាគួទុកហ្នឹងឯងថ្ងៃ4ដើមណាព្រឹកទីដើមអឺថ្ងៃ2ដើមថ្មយកមកគួក៏ព្រោះអញ្ចឹងហើយវិញអានឹងយកទៅអោយញោមថាអាស្មាអត់ជក់ទេអានឹងមួយថ្ងៃ2ដើមអញ្ចឹងពាក្យគាត់ហ្នឹងវានៅជាមួយយើងណែចឹងពាក្យថាអានិសងនេះអានិសងនោះនឹងជួនកាលយើងសំដែងអត់ដល់កម្រិតដែលព្រះអង្គសំដែងទោះបីជាលោកយកមកសំដែងធូរនឹងមែនអត់យកពីហេតុផលថាហេតុអីគ្រាន់តែកតញ្ញូវាបានចម្រើនអញ្ចឹងពាក្យថាកតញ្ញូនឹងមានន័យថាម៉េចហើយគេអនុវត្តម៉េចក្នុងជីវិតនោះបានវាបានសេចក្តីចម្រើននោះវាមិនមែនថាដូចយើងរាល់ថ្ងៃអាកិច្ចការបម្រើឪពុកម្ដាយរាល់ថ្ងៃនេះវាអត់ចាំបាច់ទេវាចាំបាច់ខ្លាំងដល់ទៅធ្វើបន់ចម្រើនបច្ចុប្បន្នឬក៏ធ្វើបន់កតញ្ញូម្ដងបានធ្វើធំមិនអញ្ចឹងអាហ្នឹងបើថាយើងមានលុយមានកាក់អីយើងចង់លើកកម្ពស់គាត់ម្ដងអីអាហ្នឹងជារឿង extra ទេបើនិយាយពីវាមិនមែនជាអ្វីដែលព្រះអង្គបរៀនក្នុងជីវិតប្រចាំថ្ងៃនោះទេហើយយើងទាំងអស់គ្នាសុទ្ធតែចាស់ហើយមែនទេតិចទៀតបើមិនស្លាប់ពីក្មេងទេមែនទេស្អែកចាស់ជាងហ្នឹងមែនទេថ្ងៃនេះចាស់ជាងម្សិលមិញឥឡូវយើងមានជីដូនជាឧទាហរណ៍ថាបើយើងមិនស្លាប់ឆាប់ឆាប់នេះទេយើងប្រកាសជាចាស់ដូចគាត់ចឹងដែរប៉ិនជីដូនគាត់មានសំណាងមានកូនមានអីយកចិត្តទុកដាក់តាមនិយាយមកតាមផ្លូវមិញតាមពិតពេកគេលែងឲ្យអីគាត់គេចង់តែឲ្យគាត់I feel comfortable អញ្ចឹងហ្នឹងហើយ comfortable របស់គេហ្នឹងចង់ឲ្យគាត់ទៅតែម្ដងប៉ុន្តែនេះជាភាពកតញ្ញូរបស់យើងដែលយើងមិនសុខចិត្តឲ្យគាត់ទៅឆាប់រហ័សពេកព្រោះគាត់នៅដឹងទាំងអស់ហើយនិយាយអីដឹងទាំងអស់យើងយកមកហ្នឹងហើយយកមកថែហើយនៅពេលឥឡូវនេះយើងនៅពេញកម្លាំងយើងនៅត្រូវការទ្រព្យសម្បត្តិយើងនៅត្រូវការអីអីប៉ុន្តែដល់ដំណាក់កាលដូចគាត់ណារឿងទាំងអស់នោះលែងសំខាន់ហើយសំខាន់គឺភាពកក់ក្ដៅវិញពីកូនពីចៅពីញាតិមែនទេហ្នឹងហើយអាហ្នឹងគឺសំខាន់ណាស់មនុស្សយើងមានដំណាក់កាលនៃសេចក្តីត្រូវការពីក្មេងចូលចិត្តថយចូលចិត្តលបាយលេងហ្នឹងហើយក្មេងមែនទែនត្រូវការម្ដាយអ្នកដតីណាក៏មិនសុបាយដូចនៅជាមួយម្ដាយដែរធំតិចចង់លេងនេះលេងនោះអាយុជាង10ឆ្នាំទៅគេត្រូវការមិត្តភក្តិម្ដាយលេងឲ្យដើរជាមួយទៀតសួនបេប៊ីតាមវិការមកឲ្យនឹងអាចាស់ទៅអាចសេរីមេរីនេះចង់ហ្នឹងហើយនោះហើយនោះហើយមិនក៏បានម្ដាយថ្នាក់ថ្នល់ទៅពេលចាស់ត្រូវហើយអត់បុណ្យត្រូវការញាតិដែលឲ្យកម្លាំងចិត្តត្រូវហើយហ្នឹងហើយព្រោះមនុស្សយើងមិនខុសពីធម្មជាតិទេ cycle វាវិលណែពីក្មេងត្រូវការអីចាស់មែនទេត្រូវការនឹងវិញពីក្មេងត្រូវការភាពកក់ក្ដៅពីឪពុកម្ដាយចាស់មែនទេអាស្អីឆ្លងកាត់ក្នុងជីវិតនឹងលែងសំខាន់ហើយស្នេហាអីនឹងលែងសំខាន់ហើយវ័យ90 80 90អីល្អប្រលឿនស្នេហាអីទៀតខ្ញុំឆេងមានអាហ្នឹងឡូអត់ទេអត់ទេណ៎អត់ទេអានឹង
គឺភាពកក់ក្ដៅពីញាតិពីមិត្តពីកូនចៅហ្នឹងអញ្ចឹងបានពាក្យមួយព្រះអង្គសម្ដែងខ្លីប៉ុន្តែបើមនុស្សយកមកគិតត្រូវគ្រប់រឿងក្នុងសង្គមអង្គថាណដ្ឋអត្តសមង្គេមងសត្វលោកយើងគ្មានស្រឡាញ់អីជាងស្រឡាញ់ខ្លួនឯងទេអញ្ចឹងពាក្យថាគ្មានស្រឡាញ់អីជាងស្រឡាញ់ខ្លួនឯងកុំថាទល់តែមនុស្សយើងមើលតែឆ្លើងវាមានមកស្រឡាញ់មនុស្សស្អីវាវាស្រឡាញ់ខ្លួនវានោះនោះនឹងហើយដង្កូវយើងខ្ពើមវាតែវាខ្ពើមខ្លួនឯងអត់អត់ទេគឺស្រឡាញ់ខ្លួនឯងស្រឡាញ់ជីវិតខ្លួនឯងយើងប៉ះបន្តិចទៅវារត់សត្វអីឆ្កែយើងខឹងគ្នាជេរសត្វឆ្កែស្មានឆ្កែស្រឡាញ់យើងជាងគ្នាវាណាស់ជាងខ្លួនវាអត់ទេវាក៏ស្រឡាញ់ខ្លួនវាដែរព្រះអង្គឲ្យស្ទាបមើលអញ្ចឹងទៅបានព្រះអង្គថាបុគ្គលធ្វើខ្លួនឯងឲ្យជាឧបមាឃើញទេអត្តានឹងឧបមាកត្វាបុគ្គលធ្វើខ្លួនឯងជាឧបមាហើយអ្នកហនិយៈអ្នកឃាតយេមិនគួរបៀតបៀនមិនគួរប្រហារអ្នកដតីឡើយប៉ុន្តែពាក្យពុទ្ធអញ្ចឹងទេសម្រាប់យកមកគិតសម្រាប់យកមកពិចារណានឹងវាកប់កប់បាត់ដល់ថ្ងៃហ្នឹងយើងយកមកត្រឹមតែជាការសោតក្នុងកម្មវិធីអូមុនលោកមកលោកសោតមុនស្ដាប់មែនបានណាបើពាក្យអញ្ចឹងមិនមែនពាក្យសោតមិនមែនពាក្យអីគឺពាក្យពុនយល់ពាក្យហ្នឹងព្រះអង្គនិយាយឲ្យអស់ហើយប៉ុន្តែអ្នកប្រាជ្ញក្រោយក្រោយនិយាយវាទៅជារបស់អ្នកប្រាជ្ញក្រោយទៅឧទាហរណ៍ថាខុងជឿនិយាយហើយខុងជឿនិយាយពីអង្កលក្រោយព្រះអង្គហ្នឹងខុងជឿនិយាយថាអ្នកមិនកប់បីធ្វើអ្វីទៅអ្នកដតីដែលអ្នកមិនចង់ឲ្យគេធ្វើមកលើខ្លួនអ្នកពាក្យហ្នឹងមានខុសពីពាក្យព្រះអង្គណាព្រះអង្គនិយាយឡើងអស់លីងនិយាយថាបើនិយាយពីស្រឡាញ់គ្មានស្រឡាញ់ខ្លួនណាណាជាងស្រឡាញ់ខ្លួនឯងឯងអញ្ចឹងបើអ្នកស្រឡាញ់ខ្លួនអ្នកយ៉ាងណាធ្វើខ្លួនអ្នកឲ្យឧបមាមកនៅពេលដែលអ្នកធ្វើអំពើអ្វីទៅលើអ្នកដតីពោឧបមាមិនថាហាក់ដូចជាគេកំពុងតែធ្វើមកដល់ខ្លួនអ្នកអញ្ចឹងតែយ៉ាងចង់សម្លាប់គេឥឡូវយើងអាខឹងគេចង់សម្លាប់គេហ្នឹងដាក់អាអ្នកជាវិកធីមអ្នកទទួលរងគ្រោះហ្នឹងឲ្យមកជាខ្លួនយើងវិញបើអ្នកចង់ជេរគេអញ្ចឹងត្រឡប់មកវិញតែគេជេរយើងវិញបើយើងចង់ក្បត់គេត្រឡប់មកខ្លួនយើងវិញតែគេក្បត់យើងយើងលួចគេដាក់មកលើខ្លួនយើងវិញថាគេលួចយើងតែយើងឈឺចាំអត់ពន្ធពាក្យអញ្ចឹងយើងវាអត់សូវយកមកបញ្យលហើយអត់យកមកចម្រើននៅក្នុងជីវិតដល់យូរគេនិយាយថាខុងជឺនិយាយថានោះវាអស់ចាខុងជឺវិញតើនឹងដល់ព្រះអង្គទុកតែថ្វាយគំពោតពោតយកសុកតែហ្មងនេះឃើញទេអាត្មាកំពុងតែចងក្រងទ្រឹស្ដីរបស់អ្នកប្រាជ្ញទស្សនៈស្អីហ្នឹងឯយមកព្រៀបមកវាលើសពុទ្ធប៉ុណ្ណាទៅភិកច្រើនសិតតែរឿងព្រះអង្គសំដែងហើយតែយើងវាអត់យកពាក្យព្រះអង្គយកមកនិយាយហើយយកមកដាក់ក្នុងជីវិតយើងឯទុកព្រះអង្គហ្នឹងសម្រាប់គោរព
យកបុណ្យអត់យកពាក្យហ្នឹងយកមកដាក់ក្នុងជីវិតរបស់យើងដល់យូរយូរគេលើកអារីស្តូតគេលើកសូក្រាតគេលើកស្អីស្អីអស់ចាមើលអ្នកនិយាយដូចចេះណាស់អញ្ចឹងតែបើលើកប្រពុតនោះដូចសាបផ្លែព្រោះប្រពុតសម្រាប់គេថ្វាយអង្គមអីណានៅញ៉ៃញ៉ៃធ្វើឲ្យព្រះអង្គសាបដោយសារតែកម្មវិធីច្រើនពេកយើងហងៃដំណើររបស់ប្រពុតដែលទៅមកកន្លែងមកកន្លែងទៅអង្គុយពយលគេមានទុកអីទៅដោះស្រាយរឿងហ្នឹងទល់តែបានហ្នឹងដំណើរប្រពុតគឺអញ្ចឹងអ្នកខ្លះចង់ទៅស្លាប់ខ្លួនព្រះអង្គទៅដល់និយាយចឹងនិយាយហ្នឹងឈប់ចង់ងាប់ដល់ទៅផ្ទះវិញសប្បាយចិត្តទៀតដំណើរប្រពុតគឺទៅជួយមែនអញ្ចឹងតែមកណែអពាក្យខ្លះតាមដាឡៃឡាម៉ាអីនិយាយចឹងទៅនិយាយអូដាឡៃឡាម៉ានិយាយដូចអស់ចានណាពេលពីនិយាយតាមប្រពន្ធណាដូចពាក្យលោកនិយាយថាពេលខ្លះការមិនឆ្លើយតបក៏ជាចម្លើយដែរល្បីពេញពិភពលោករបស់ដាឡៃឡាម៉ាថាមែនទេប្រពន្ធម្ដាយយូរហ្នឹងបងនៅវិធីឆ្លើយសំណួរមានដល់4ដាឡៃឡាម៉ាយកតែមួយចំណុចយកទៅនិយាយហ្នឹងបងនិយាយដល់4វិធីឆ្លើយសំណួរមាន4យ៉ាងចេះហ្នឹងអញ្ចឹងមិនញាតយំថាគេសួរអាត្មាជាឆ្លើយអីអាត្មាមានពពុទ្ធធ្វើគ្រូបានអាត្មាជាឆ្លើយបានហ្នឹងសំណួរវាមានប្រភេទផ្សេងផ្សេងគ្នាសំណួរខ្លះសួរមកវាបង្កប់អត្ថន័យអញ្ចឹងនៅក្នុងការឆ្លើយទៅវិញត្រូវពយលឆ្ងាយពយលលើកជារឿងឧទាហរណ៍ប៉ុន្តែចុងក្រោយគេធ្វើ conclusion ហើយសរុបបានឲ្យចម្លើយបងបរៀននោះវិធីឆ្លើយពូសំណួរខ្លះមិនអាចឆ្លើយមួយម៉ាត់យ៉េសបានទេមិនអាចគិតយ៉េសបានទេយ៉េសណូអីបានទេគឺត្រូវពយលសិនសំណួរខ្លះត្រូវពយលឲ្យយល់សិនឧទាហរណ៍ថាគេសួរមួយម៉ាត់មកពុទ្ធសាសនាមានន័យថាម៉េចអញ្ចឹងណាបើយើងគិតថាពុទ្ធសាសនាជាសាសនារបស់ពុទ្ធអញ្ចឹងទៅវត្តរបស់ពុទ្ធប៉ុណ្ណឹងវាដូចអត់ឆ្លើយអញ្ចឹងនឹងទូលពយលឲ្យយល់សិនបានហេតុអីបានគេហៅពាក្យអញ្ចឹងហើយសំណួរខ្លះទៀតវាជាលក្ខណៈ yes no question មែនឬក៏មែនអាហ្នឹងខ្លីទេហើយសំណួរខ្លះទៀតมันអាចឆ្លើយតែម្ដងបានទេវាទល់ទៅសួរទៅវិញសួរទៅវិញมันអាចឲ្យចម្លើយបានហើយងាយឧទាហរណ៍បរិះម្នាក់ទៅញ៉ែភិក្ខុនៃកមុំម្នាក់សម័យព្រះអង្គណាទៅដល់ពរនីនាងដល់ចម្រើនភៈមូលកលង់ហើយមិនក៏មកអង្គុយកើតទុកអីម្នាក់ឯងនឹងប្រើជាលោកបដិបត្តិធម៌ហើយបាននាងឆ្លើយរបៀបបស្សនាទៅវិញថាតើខ្ញុំកើតទុកព្រោះបាត់អីខ្ញុំបាត់អីបានឲ្យខ្ញុំកើតទុកនោះព្រោះវាអត់មានបាត់អីទេបានគាត់ថាអញ្ចឹងនាងរីករាយនឹងធ្វើអញ្ចឹងឬចុះរីករាយព្រោះបានអីមានវិជ្ជារាហ្នឹងហើយហើយដល់ពេលអញ្ចឹងគាត់សួរថាអញ្ចឹងនាងកើតទុកក៏មិនមែនសប្បាយក៏មិនមែនឬ
នងឯងចប់ចាំបែឆ្លើយច្រើនពួកកាត់ទុកបាត់ស្អីហើយទៅសុបាយផ្លូវទៅនឹងបានអីព្រោះក្នុងលោកនេះវាអត់មានបាត់វាអត់មានបានស្អីទេឃើញទេអាចដូចរឿងព្រះអង្គឆ្លើយសំណួរអភិរិយអភិយរាជកុមារអញ្ចឹងគាត់នោះបានទុនពីសច្ចកៈនិក្រន់មកមកសួរព្រះអង្គឲ្យព្រះអង្គដួលធ្វើជានិមន្តព្រះអង្គទៅឲ្យសួរសំណួរឲ្យសច្ចកៈនិក្រន់ហ្នឹងគេឲ្យសំណួរមួយតែឲ្យចម្លើយពីរព្រះអង្គឆ្លើយអាណាក៏ព្រះអង្គត្រូវតែដួលដែរគឺគេចន់កាយបានទាំងអស់សួរថាតើព្រះអង្គធ្លាប់និយាយធ្វើឲ្យគេឈឺចាប់អត់ធ្វើឲ្យអ្នកដតីឈឺចាប់អត់និយាយបញ្ឈឺគេធ្វើឲ្យគេឈឺចាប់អត់ហើយគេឲ្យសំណួរហើយគេឲ្យចម្លើយទៀតថាបើព្រះអង្គថាតថាគតអត់ដែរនិយាយត្រូវចោទថាព្រះអង្គកុហកព្រោះព្រះអង្គធ្លាប់និយាយទោសទេវតាធ្វើឲ្យទេវតាឈឺចិត្តព្រោះពេលទេវតាធ្វើអាក្រក់នោះហ្នឹងហើយហើយបើព្រះអង្គឆ្លើយថាយើងនិយាយសង្កត់សង្កិនអ្នកណាដែលជាសត្រូវរបស់យើងកុំឲ្យវាងើបមុខរួចអីចឹងអាហ្នឹងចាប់កំហុសទៀតថាសាស្តាដ៏ល្អស្អីនៅមានចិត្តអាក្រក់ចង់បៀតបៀនគេចុះឃើញទេដែលសំណួរកើតឡើងអញ្ចឹងអភយរេកមាមុននឹងសួរយកបេប៊ីមួយមកដាក់លើកផ្លូវគិតថាបើសិនជាជជែកចុចចាញ់ព្រះអង្គក្តិចកូនឲ្យយំហើយថាចាំនិយាយគ្នាថ្ងៃក្រោយទៀតព្រះអង្គអត់ឆ្លើយភ្លាមទេតែចង់បញ្ជាក់អាលក្ខណៈសំណួរទី3ហ្នឹងសួរសិនបានឲ្យចម្លើយអញ្ចឹងមិនគ្មាននរណាសួរព្រះអង្គតាល់ទេដល់ពេលព្រះអង្គសួរថាមនាលអភិយរាជកុមារមុននឹងឲ្យចម្លើយតថាគតសួរបន្តិចសិនបានទេថាបានឧទាហរណ៍ថាកូនរបស់អ្នកហ្នឹងលេងលេងទៅវាស្រាប់តែលេបអំបែងចូលស្លាក់នៅអង្គជាឆ្អឹងឬក៏ជាអំបែងអីអ្នកធ្វើម៉េចនេះបើអញ្ចឹងខ្ញុំព្រះអង្គយកដៃខ្វេះចេញបានព្រះអង្គថាចុះអ្នកមិនខ្លាចវាឈឺតែខ្វេះឈឺវាឈឺឈឺចុះកុំឲ្យតែស្លាប់ថានងតថាគតសំដែងវេកញែកតែរឿងខុសត្រូវទេមិនដែលមានចេតនាចង់ឲ្យនរណាឈឺទេប៉ុន្តែមនុស្សខូចវាជាឈឺមែនអត់ណានិយាយឲ្យមនុស្សស្មោះត្រង់កុំឲ្យកុហកដែលទៅត្រូវចិត្តអ្នកបកកុហកនិយាយកុំឲ្យលួចគេមានទៅត្រូវចិត្តចោលចោលគាត់ចូលចិត្តលួចមែនទេហ្នឹងហើយរឿងអ្នកឈឺអានឹងមកពីគាត់ចូលចិត្តធ្វើអារឿងស្អីដែលព្រះអង្គគិតព្រះអង្គសម្ដែងថាវាមិនល្អនោះគេយកទៅចងខ្លួនគេដូចយើងកោសខ្យល់ឲ្យកូនអញ្ចឹងកូនឈឺប៉ុន្តែបំណងយើងមិនមែនចង់ឲ្យឈឺណាមានឧទាហរណ៍ច្រើនទៀតណាពេទ្យចាក់ថ្នាំឲ្យយើងជាបាលក៏មិនមែនចង់ឲ្យយើងឈឺដែរតែវាជាឈឺវាមិនរួចកន្លែងខ្លះអញ្ចឹងពាក្យសម្ដីត្រូវនិយាយបញ្យលញាតញោមស្ដីបដៅកូនក៏អញ្ចឹងដែរមិនមែនចង់ឲ្យកូនវិញនេះវត្ថុបំណងចង់ឲ្យល្អទេមែនទេបើមិនចង់ឲ្យកូនល្អមិនហ៊ានស្ដីកូននេះកន្លែងខ្លះជាមួយអ្នកតន្ត្រីមួយមិត្តភក្តិមានណាហ៊ានស្ដីយើងខ្លាចយើងអត់ដើរលេងមួយគេខ្លាចយើងខឹងអីចឹងទៅមួយកូនញោមអាចថាមិនខ្លាចកូនខឹងទេព្រោះខ្លាចកូនមិនល្អសំណួរទី4ព្រះអង្គថាសំណួរខ្លះមិនបាច់ឆ្លើយនៅស្ងៀមក៏ជាចម្លើយឃើញទេថាពេលហ្នឹងព្រះអង្គសម្ដែងហើយអស់ប៉ុន្តែអ្នកប្រាជ្ញក្រោយនេះចេះតែយកមកហើយអត់ព្រមប្រាប់ថាហ្នឹងចេះមកពីណាទេ
អ្នកអាយុស្អីដែលយើងចេះពីគេយកមកសំដែងឲ្យអត់ប្រាប់ថាយើងចេះពីណាព្រះអង្គថានឹងចោលអញ្ចឹងបានស្មានលើកឃើញគេបង្កើតច្បាប់កម្មសិទ្ធិបញ្ញាកើតក្រោយព្រះអង្គទៀតព្រះអង្គប្រាប់ថាមហាចោអ្នកណារៀនពីគ្រូចេះពីគ្រូហើយយកទៅធ្វើដូចរបស់ខ្លួនឯងប្រាប់គេថាជារបស់ខ្លួនឯងរកឃើញអានឹងចោលមហាចោលធំណាស់លួចបញ្ញាគេគេខំគិតគេខំរកឯដល់ច្បាប់កម្មសិទ្ធិបញ្ញាគេបង្កើតក្រោយនេះមិនចឹងនឹងឲ្យចឡងយករបស់គេទៅធ្វើរបស់ខ្លួនឯងយកទៅលក់វាទោសហ្នឹងហើយអញ្ចឹងស្អីស្អីស្អីនៅក្នុងអ្វីដែលព្រះអង្គសម្ដែងអស់អាលិញតែយើងអត់យកមកជជែកគ្នាអញ្ចឹងបានវាចេះតែកប់ទៅកប់ទៅរហូតដល់យើងចេះថាដល់ចាស់ចាំរោធោះនោះថាមិនមែនទេថាថាចាស់ហួសពេលចាស់ចាំរោធោះហួសពេលហ្មងសម្បីអាត្មាបួសដំបងដែលអត់យល់ធោះគំថាបួសបួសនោះសិតតែយល់មិនយល់ទេអាត្មាបួសចិត្ត10ឆ្នាំដំបងមានដឹងខ្យល់អីមិនណាអត់ដឹងទេស្មានតែរៀនចេះធោះបាំងស្គាល់ចេះធោះសូត្រមុនរាវរាវនឹងចេះធោះពពុទ្ធថាមិនមែនអានឹងចាំតាមថាដែរដល់ពេលយល់ធោះភ្លេចធោះសូត្រអស់លិញអាត្មាហ្នឹងព្រោះយល់ធោះមិនមែនសម្រាប់សូត្រទេគឺសម្រាប់យកមករៀនយកមកគិតយកមកប្រតិបត្តិនៅក្នុងជីវិតយើងតាជាមេរៀនទៅវិញជាមេគាដែលយើងត្រូវសិក្សាត្រូវអនុវត្តនឹងមិននិយាយច្រើនអីតទៀតទេក្រាន់អនុមោទនាសេចក្តីល្អរបស់កូនចៅរបស់ម៉ាដែលស្វាស្វែងសរោមអីយកពីខ្មែរមកផងនឹងហ្នឹងហើយស្អែកយកមកទៀតបន្តមានដុកទ័រមួយហ្នឹងហើយព្រោះនៅសុខស្មៃហ្នឹងបាទពូភាពកក់ក្ដៅផ្លូវចិត្តហ្នឹងសំខាន់ណាស់ពេលចាស់ទៅហ្នឹងហើយដំណើរទៅកាន់បរលោកហ្នឹងក៏បើយើងទៅដោយភាពកណ្ដោចកណ្ដែងចិត្តគឺជាដំណើរមិនល្អទេណាដូចជារឿងមកមកអូស្ត្រាលីនឹងមុនដំបូងកាលនឹងញោមនៅធ្វើការនាំអាទៅកន្លែង nursing home ហ្នឹងបាសក់ម្នាក់ហ្នឹងគាត់ឡើងរឹងខ្នងទៅដល់លើកាត់អង្គុយគាត់រឹងខ្នងហើយគាត់ងឹតភ្នែកតិចហើយសួរគាត់ថាញោមមកនៅក្នុងពេទ្យហ្នឹងរយៈពេលប៉ុន្មានគាត់យំស្រក់ទឹកភ្នែកហើយគាត់ថាគាត់ជាប់គុកងឹតនេះ2ឆ្នាំនៅពេលគេមើលគេអីចឹងមែនប៉ុន្តែសំខាន់កូនចៅអត់ទៅចិត្តពេលគាត់និយាយប្រាប់គាត់នៅចាំទាំងអស់ដូចនៅអត់ឈឺគាត់ថារាងកាយគាត់ដល់ពេលគាត់ពិបាកពេកទៅវាកាន់តែទ្រាំទៅព្រោះរោគវាមានចិត្តជាសមុដ្ឋានដែរគាត់ប្រាប់ទាំងអស់ថាគាត់ឈឺមួមមួមហ្នឹងគេអត់ឲ្យគាត់នៅផ្ទះគេខ្លាចគាត់បើកភ្លើងបើកអីច្រឡំអីចឹងគេយកទៅដាក់ពេទ្យហើយគាត់ប្រាប់ថាឲ្យគាត់ទៅខ្មែរវិញទៅទៅជួបបងប្អូននៅនោះបានកូនថាអីមុំយកបានមកមានងាយណាឲ្យទៅវិញមិនពួកឯងទៅនៅពេទ្យទៅចាំខ្ញុំទៅមើលគាត់ថាដំបូងឡើយចុងសប្តាហ៍គេមកយូរយូរកន្លះខែមកយូរយូរមួយខែមកយូរ3ខែអត់ទាន់មកផងហ្នឹងហើយកូនអត់មកគេថាពេទ្យមើលគេមកតែអីទៀតអាត្មាថាខុសគ្នាពេទ្យមើលគឺមើលហើយដូចបេប៊ីយើងឲ្យគេមើលហើយប៉ុន្តែអ្វីដែលត្រូវការភាពកក់ក្ដៅពីម្ដាយដល់ចាស់ដូចគ្នាចឹងដែរ
ឹងបានកូនចៅគាត់មានប៉ុន្មានអ្នកទាំងអស់4 4ហ្នឹងហើយ3នៅលី1នៅសុខាហ្នឹងហើយហើយជាមេរៀនល្អណាស់ណាទោះបីយ៉ាងម៉េចក៏ដោយពេលដែលយើងធ្វើសកម្មភាពដែលយើងមើលគាត់នេះជាមេរៀនល្អបំផុតកូនយើងមើលឃើញយើងថាយើងបដិបត្តិមិនជាមួយនឹងម្ដាយយើងអាចបរៀនទ្រូស្ដីអត់ឃើញអត់មានប្រសិទ្ធភាពហ្មងទេអឺចរិតរបស់មនុស្សគេថា action is the real character សកម្មភាពទៅជាអត្តចរិតពិតប្រាកដរបស់មនុស្សត្រឹមតែនិយាយមិនមែនជាការបង្ហាញពីអត្តចរិតពិតទេមនុស្សអាក្រក់ក៏អាចនិយាយល្អបានដែរហ្នឹងហើយមានរឿងជាឧទាហរណ៍តែរឿងពពោរិស័តអឺគាត់មានឪពុករបស់ព្រះពពោរិស័តហ្នឹងមានប្រពន្ធដល់មានពន្ធមានកូនកូនហ្នឹងគឺពពោរិស័តហ្នឹងឯងពាក្យថាពពោរិស័តគឺអតីតជាតិរបស់ពុទ្ធយើងហ្នឹងប៉ុន្តែឆ្លាតអាយុ7ឆ្នាំហើយឪពុកហ្នឹងចាស់ទៅជាតារបស់ពពោរិស័តហ្នឹងហើយម្ដាយរបស់ពពោរិស័តហ្នឹងធុញម្ដាយចាស់ហ្នឹងចេះតែហូបបាយអីទៅចុះគាត់ចាស់ធ្លាក់បាយចានបាយអីចឹងណាអត់ទេម្ដាយរបស់ពពោរិស័តហ្នឹងហើយក្មេងតូចហ្នឹងគឺពពោរិស័តហ្នឹងហើយដល់តែអញ្ចឹងគាត់មានគំនិតមួយថាពិបាកបារើចាំមនុស្សចាស់ពិបាកបារើវាមិនស្រួលប៉ុន្តែប្រើល្បិចមួយនិយាយមួយប្តីហើយចុះបងឯងគិតថាឲ្យឪគាត់រស់នៅពិបាកវេទនាអញ្ចឹងហ៎បើគាត់ជាឪខ្ញុំវិញខ្ញុំមិនឲ្យគាត់នៅរស់វេទនាអញ្ចឹងទេឲ្យគាត់ទៅស្រួលហើយនេះអានឹងក្នុងគំនិតមនុស្សច្រើនណាគិតអញ្ចឹងប៉ុន្តែឪពុកហ្នឹងមិនមែនជាបុគ្គលអកតញ្ញូទេតែដល់ប្រពន្ធបយលពន្ធបយលថាបងឯងទុកឲ្យគាត់ចាស់ទរុនទរាងឹតផងអីផងអញ្ចឹងគាត់ចាស់បាក់ណាហើយសួរប្រពន្ធថាអញ្ចឹងធ្វើម៉េចតែឲ្យគាត់ស្លាប់ទៅគាត់ឈឺតែម្ដងណាឃើញទេថាឲ្យគាត់ស្លាប់ទៅឈឺតែម្ដងតែហ្នឹងហើយឈឺតែម្ដងហើយហើយបើឲ្យគាត់អញ្ចឹងគាត់នៅឈឺរហូតបាក់និយាយរបៀបល្អអានេះពាក្យសម្ដីល្អនៅក្នុងអសប្បរោះនិយាយដូចល្អប៉ុន្តែក្នុងគំនិតហ្នឹងចង់ឲ្យតានឹងស្លាប់ទៅបើនិយាយមួយប្តីធ្វើដូចអនុគ្រោះឪពុកហ្នឹងអញ្ចឹងប្តីស្ដាប់ទៅយល់អញ្ចឹងមែនទុកអញ្ចឹងគាត់ពិបាកណោះគាត់ឈឺអាយ៉ាស់អាយយផងអីអញ្ចឹងទៅពពោរិស័តដែលអាយុ7ឆ្នាំជាចៅរបស់តាហ្នឹងជាកូនរបស់ប្តីពុននៃពិភាក្សាគ្នាហ្នឹងស្ដាប់ឮប្តីហ្នឹងព្រមអីនៅស្ដាប់ទៀតអត់គេងទេក្មេងនឹងអត់គេងចង់ស្ដាប់ថាធ្វើធ្វើម៉េចហ្នឹងឥឡូវអញ្ចេះព្រឹកឡើងកុំឲ្យកូនយើងដឹងដឹកគាត់តេះទៅកុហកកូនថាទៅយកឪពុកទៅលេងបងប្អូនអីចឹងណាបន្តាមពិតយកទៅយកចប់យកស្អីទៅទៅកាប់ដំដៅវាយដាក់តែម្ដងចប់ហ៎កូននឹងពេលយប់នឹងអត់ដេកខ្លាចឡើងអត់តាន់ពេលដែលតែចេញទៅនឹងលបឡើងលបទៅដេកក្នុងពមូកតេលទៅមួយដែរបើអញមិនជួយទេឪអញធ្វើអនន្តរកម្មដល់ទៅដល់
ពុកនឹងភ្ញាក់ថាកូនឯងមកវិញកាលខ្ញុំឡើងដេកតាំងពីល្ងាចហើយមកទៅអីទេចង់មកមើលអូឯងទៅណាហើយយកតាទៅណាដល់ពេលអញ្ចឹងទៅគិតថាក្មេងមិនយល់ទេចុះ7ឆ្នាំគិតថាមិនយល់ក៏ទៅជីកដៅដល់ទៅជីកដៅកូននឹងសួរអូឯងជីកដៅធ្វើអីជីកកប់តាកូនឯងណាចុះតាមិនតន់ស្លាប់ផងមិនកូនមកជីកកប់ចឹងគាត់មិនតន់ស្លាប់មែនប៉ុន្តែគាត់ឈឺគាត់ចាស់អញ្ចឹងរស់នៅពិបាកណាស់គាត់ទៅឲ្យគាត់ស្លាប់ទៅគាត់សម្រាកស្រួលអញ្ចឹងបានពាក្យអង់គ្លេសគេថា rest in peace ហ្នឹងអូអញ្ចឹងហ៎កូននឹងសួរធ្វើឲ្យដូចអត់ដឹងអញ្ចឹងណាប៉ុន្តែហ្នឹងអូអញល្ងងដល់ចាញ់បោកប្រពន្ធមានណាទេគឺម៉ែអញហ្នឹងតែមកកូនចង់ដាស់ស្មារតីឪពុកហ្នឹងក៏ទៅខ្ចីជាប់ពីឪពុកហ្នឹងទៅកាប់ណៅដែរកាប់តេះចុះកូនឯងកាប់ទៅអីកាប់ទុកឲ្យហើយកាប់ទៅអីទុកឲ្យឯងចាស់បន្តិចមកវាយទម្លាក់ដាក់ក្នុងលងហ្នឹងនឹងធ្វើប្រយោជន៍បានគាត់ភ្ញាក់ខ្លួនគាត់ណាចឹងមនុស្សយើងជឿការគិតថាវាត្រូវដែរប៉ុន្តែពេលវាអត់មានអាខ្លួនឯងជាឧបមាចុះបើអំពើនឹងវាធ្លាក់មកលើខ្លួនឯងវាល្មិចបាននឹកឃើញថាអ្វីដែលគាត់គិតនឹងវាអត់ត្រូវក៏គិតថាចង់ឲ្យឪពុកនឹងទៅស្រួលប៉ុន្តែគិតថាចេះបានចាស់ទៅឈឺចឹងកូនយកមកវាយចោលចឹងដែរពេលនេះបានដឹងថាអូល្ងងប្រាប់កូនខ្លួនឯងកុំធ្វើឲ្យឈប់កប់តាខ្លួនឯងដឹកយកទៅវិញទៅបដៅប្រពន្ធម៉ែវាឯងឈប់ចាក់ចុចឯងទៀតទីនេះណែចឹងបានថាកន្លែងខ្លះយើងគិតថាត្រូវប៉ុន្តែវាអត់ត្រូវគិតវាអត់ដល់ហើយវាមើលតែតាមគ្នាចឹងនៅភូមិកំណើតអាត្មាមួយរឿងមែនទែនអត់មានរឿងក្នុងកូពីការគាត់ជេរម្ដាយគាត់ល្មមម៉ែតែពីនឹងវាឲ្យកូនគាត់មកសបុកជេរគាត់សឹកនឹងអស់អញ្ចឹងបាបកម្មមិនចាំបាច់ទៅមើលជាតិមុខទេកូនមើលតែយើងធ្វើម៉េចមួយគាត់ពេលហ្នឹងយើងយកចិត្តទុកដាក់គាត់អត់តែបើយើងអត់យកចិត្តទុកដាក់អង្គតទេដល់ចាស់ទៅចង់ឲ្យកូនមកកូនសម័យឃើញនៅទីនោះម៉ែឪមិនទៅចិត្តតាដូចគ្នាហើយគិតថាអះចាស់គេចោលចឹងឯងទៀតផងចឹងបានអ្វីដែលឃើញអ្វីដែលលឺមែនតេនឃើញមែនតេននឹងវាមានប្រសិទ្ធភាពជាងក្រន់តែបដៅក្រន់តែនិយាយអត់មានប្រសិទ្ធភាពតែអំពើដែលយើងធ្វើទៅមានប្រសិទ្ធភាពនឹងចឹងអាត្មាមិនបន្តទៀតទេគាត់សូមអនុមោទនានៅកតញ្ញតាធម៌របស់កូនប្រុសស្រីទាំងអស់ហើយសូមម្យ៉ាងទៀតកុំឲ្យប្រចាំគ្នាណាម៉ែយើងមិនជានៅយូរប៉ុន្មានធ្វើល្អជាមួយគាត់វាមិនមែនជាការយកមុខមាត់អីទេវាសេចក្តីល្អដែលយើងធ្វើនឹងមិត្តភក្តិបាត់ម្នាក់អាចរកមួយទៀតបានសង្សាបាត់មួយទៀតបានប៉ុន្តែម្ដាយឪពុកនោះគឺតែបាត់ហើយគឺពិបាកបាទហ្នឹងបើអញ្ចឹងប៉ុណ្្នឹងចុះបើសូមអនុមោទនា